គ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូមួយខ្ញុំចង់មកបង្ហាញប្រាប់អ្នកនរគ្នាដែលចង់តឡើងជាមួយនឹង Ubuntu 22.04 នៅលើ VMware របស់អ្នកនរគ្នាអញ្ចឹងថ្ងៃនេះគឺខ្ញុំចេញមក record វីដេអូឲ្យអ្នកនរគ្នាមើលមួយថ្ងៃនេះខ្ញុំមកតឡើងជាមួយនឹង ENV ឬនឹងក៏ Ubuntu ឲ្យអ្នកនរគ្នាមើលតែម្ដងអញ្ចឹងជាដំបូងអ្នកនរគ្នាត្រូវមានជាមួយនឹង VMware អ្នកនរគ្នាសិនហើយខ្ញុំធ្វើការចុចចូលទៅក្នុង VMwareហើយម្ដងកន្លែងត្រង់ចំណុចនេះអ្នកគ្នាចុចកន្លែងនេះអ្នកគ្នាយក file ហើយអ្នកគ្នាយក new ហើយបន្ទាប់មកអ្នកគ្នាចុច next ហើយបន្ទាប់ទៀតអ្នកគ្នាចុចកន្លែងនេះដោះចោលយកអាក្រោមហើយអ្នកគ្នាចុច next ទៀតមកត្រង់ម្ដងកន្លែងចំណុចនេះអ្នកគ្នាយក Linux របស់អ្នកគ្នាកន្លែងនេះយក Linux មកហើយកន្លែងនេះអ្នកគ្នាយក Ubuntu 64 bit អ្នកគ្នាកន្លែងនេះអ្នកគ្នាយកប៉ុណ្ណឹងមកហើយអ្នកគ្នាចុច next ទៀតហើយមកដល់ត្រង់ចំណុចនេះអ្នកគ្នាចុច browse ហ្នឹងកន្លែងទីតាំងណាអ្នកគ្នាកន្លែងទីតាំងដែលអ្នកគ្នាចង់ដាក់អ្នកគ្នាចង់ដាក់នៅលើ document ឬក៏ចង់ដាក់ទៅលើ drive D drive C អីចឹងទៅតែនេះខ្ញុំដាក់នៅក្នុង document របស់ខ្ញុំហើយខ្ញុំចុច OK កន្លែងនេះអ្នកគ្នាបញ្ជាក់ទីយក Ubuntu 64 bit អ្នកគ្នាកន្លែងនេះហើយអ្នកគ្នាចុច next ទៀតមកហើយមកដល់ត្រង់ចំណុចកន្លែងនេះអ្វីដែលសំខាន់នោះគឺអ្នកនរគ្នាគួរដឹងកន្លែងនេះអ្នកនរគ្នាចង់ដឹងថាកន្លែងនេះដល់ពេលដាក់មកគេឲ្យយើងដាក់ត្រឹម 20G អញ្ចឹងសម្រាប់កុំព្យូទ័របងប្អូនមួយចំនួនដែលគាត់ប្រើជាមួយនឹង hard disk ទូចគាត់ចង់តឡើងជាមួយនឹង Ubuntu ប៉ុន្តែខ្លាច C space ធំអញ្ចឹងអ្នកនរគ្នាអាចកន្លែងនេះអាចកំណត់វាចង់ដាក់ 20G ឬក៏ 10G អីក៏បានដែរឬក៏ 50G ទៅតាម spec តាមម៉ាស៊ីនដែលអ្នកនរគ្នាចង់ដាក់ប៉ុន្តែកន្លែងនេះគឺខ្ញុំដាក់ 50G ដោយសារតែម៉ាស៊ីនរបស់ខ្ញុំរៀងធំដែរហានេះហើយកន្លែងនេះបញ្ជាក់តិចអ្នកនរគ្នាយកកន្លែងនេះអ្នកនរគ្នាយក single លើនេះមកហើយអ្នកនរគ្នាចុច next មក next ទៀតមកហើយមកដល់ត្រង់កន្លែងចំណុចនេះអ្នកនរគ្នាត្រូវចូលទៅកំណត់ជាមួយនឹង processor របស់វាហើយ browse ទៅលើ file អ្នកនរគ្នាបាន down មកមួយនឹងជាមួយនឹង Ubuntu Linux 2022.04 អ្នកនរគ្នាហើយអ្នកនរគ្នាចុចកន្លែងហ្នឹងមកហើយមកដល់ត្រង់កន្លែងចំណុចនេះកន្លែង memory នេះគឺដូចគ្នាបងប្អូនដូចជាកន្លែង hard disk មីនអញ្ចឹងអ្នកនរគ្នាចង់ដាក់ 7G ឬក៏ 4G 8G 16G 32ទៅ64អញ្ចឹងទៅប៉ុន្តែមកដល់កន្លែងនេះគឺធំហើយសម្រាប់អ្នកដែលគាត់ធ្វើការងារតែម្ដងតែបើសិនជាអ្នកនរគ្នាចង់ដាក់ត្រឹមតែរៀនអីដំបូងអ្នកនរគ្នាអាចដាក់ 4G អីក៏បានដែរឬក៏និយាយទៅតាម memory បងប្អូនចង់ដាក់ 8G ក៏បាន 4G ក៏បានដែរតែខ្ញុំដាក់ 4G ដូចគ្នាហើយមកត្រង់ឡើងចំណុច processor នេះអ្នកនរគ្នាដាក់ត្រឹម2 processor បានហើយបើសិនជាអ្នកនរគ្នា spec ធំអីកម្លាំងម៉ាស៊ីនខ្លាំង processor អ្នកនរគ្នាធំអ្នកនរគ្នាដាក់ 4G ក៏បានដាក់ប្រហែលក៏បានដែរអ្នកនរគ្នាកន្លែងនេះបើសិនអ្នកចង់ដាក់ 4G លុបលេខ1ដាក់លេខ2ទៅចេញមកឲ្យតែនេះដាក់ត្រឹម2 processor ទេហើយត្រង់មកចំណុចកន្លែងនេះគឺអ្វីដែលសំខាន់នោះគឺកន្លែងនេះអ្នកនរគ្នាត្រូវ browse ទៅលើចុចកន្លែងនេះមកហើយអ្នកនរគ្នា browse ទៅលើ file ដែលអ្នកនរគ្នាបាន down មកមិញហ្នឹងណាឥឡូវ file ខ្ញុំហ្នឹងបានដាក់នៅក្នុង drive របស់ខ្ញុំ download នេះហើយអ្នកនរគ្នាចុចមកនេះគឺជា file របស់ខ្ញុំនេះគឺដាក់ថា Ubuntu 2022.04 ជាមួយនឹង64 bit ចឹងអ្នកនរគ្នាចុច open មក open ចូលកន្លែងហ្នឹងមកតែអ្នកនរគ្នាភ្លេចដាក់កន្លែងហ្នឹងគឺអាចអត់ឡើងអត់បានទេអ្នកនរគ្នាហើយត្រង់មកចំណុចខាងក្រោមនេះអ្នកនរគ្នាដោះជាមួយនេះបើសិនជាកុំព្យូទ័រអ្នកនរគ្នាជាប់អីដោះចេញមកហើយកន្លែងនេះគឺអ្នកនរគ្នាយក3.1មកអ្នកនរគ្នាហើយមកដល់កន្លែង display នេះអ្នកនរគ្នាត្រូវដោះកន្លែងនេះចេញបើសិនជាអ្នកនរគ្នាដោះចេញទេគឺអាចនឹងជាប់ទៅលើនេះអ្នកនរគ្នានេះកន្លែងនេះជាប់អាចថាកុំព្យូទ័រ C space ធំអញ្ចឹងទៅអញ្ចឹងចុចដោះវាចេញមកហើយអ្នកនរគ្នាចុច close មកហើយចុច finish មកចប់អញ្ចឹងអត់មានអីត្រូវនេះទៀតទេហើយអ្នកនរគ្នាចុចបើកវាមកតែបើសំខាន់ណាស់អ្នកនរគ្នាកុំភ្លេចចុចដាក់កន្លែងនេះណានេះខ្ញុំចុចប្រាប់ដល់ទៀតកន្លែងនេះអ្នកនរគ្នាកុំភ្លេចដាក់ជាមួយនឹង file ដែលអ្នកនរគ្នាបាន download មកជាមួយនឹង file Ubuntu 2022.04 អញ្ចឹងអ្នកនរគ្នាដែរហើយអ្នកនរគ្នាចុច OK មកហើយចុចបើកមកកន្លែងនេះវាកំពុងតែដើរអញ្ចឹងដល់កន្លែងនេះអ្នកនរគ្នាត្រូវមើលកន្លែងនេះគេដាក់ថា Ubuntu install Ubuntu server កន្លែងនេះ Ubuntu server with អីចឹងទៅអញ្ចឹងអ្នកនរគ្នាចុចselect លើហ្នឹងមកចុច select លើហ្នឹងហើយអ្នកនរគ្នាចុច enter មកដល់កន្លែងហ្នឹងវាកំពុងតែ load ដំណើរការទៅហើយ
នេះអ្នកនរគ្នាវាកំពុងតែរត់ដំណើរការទៅហើយអញ្ចឹងបើសិនអ្នកនរគ្នាបានអត់លោតចេញបែបហ្នឹងមានបញ្ហាមួយទៀតណាអាហ្នឹងគឺបរាជ័យឲ្យតម្លើងអត់បានទេអញ្ចឹងបើអ្នកនរគ្នាតម្លើងដាក់ file ដាក់អីតាមខ្ញុំមកវានឹងលោតចូលអញ្ចឹងអ្នកនរគ្នាវាកំពុងតែដំណើរការទៅហើយចាំតិចអ្នកនរគ្នាដោយសារតា install ហ្នឹងវារៀងយូរបន្តិចដែរវាដើរទៅហើយនេះអ្នកនរគ្នាដល់ពេលដល់ហើយត្រង់ចំណុចនេះក៏តិចថាដល់កន្លែងហ្នឹងអីអ្នកនរគ្នាមិនទាន់អានចុចអីញ៉ៃញ៉ៃអញ្ចឹងវាកំពុងតែដំណើរការទៅទៀតទេអ្នកនរគ្នាគឺវាដើរអត់ទាន់ចប់ទេអ្នកនរគ្នាអ្វីដែលសំខាន់មកដល់កន្លែងនេះអញ្ចឹងអ្នកនរគ្នាត្រូវមើលកន្លែងនេះអ្នកនរគ្នាចុចខុសចុចទៅលើកន្លែង font អីខុសក៏អ្នកនរគ្នាពិបាកមើលដែរអញ្ចឹងដល់កន្លែងនេះអ្នកនរគ្នាចុច nick លើហ្នឹងមកហើយចុច intern ទៅហើយមកចូលដល់កន្លែងនេះអ្នកនរគ្នាចុច done រហូតមក done ហើយត្រង់មកដល់កន្លែងនេះជាមួយនឹងកន្លែងនេះគេឲ្យអ្នកនរគ្នាដាក់ជាមួយនឹងនេះអ្នកនរគ្នាអា password ដានរហូតមកអ្នកនរគ្នាកន្លែងនេះចុចដានរហូតមក mouse មកអ្នកនរគ្នា mouse មក select មកក្រោមមកហើយកន្លែងនេះអ្នកនរគ្នាយកដានមកនេះដានទៀតមកហើយកន្លែងនេះយើងដានទៀតដែរហើយនេះយក continue អ្នកនរគ្នាហើយមកដល់កន្លែងនេះអ្នកនរគ្នាត្រូវដាក់ជាមួយនឹង name កន្លែងនេះអ្នកគ្នាត្រូវដាក់ name អ្នកទាំងគ្នាដាក់ឈ្មោះរបស់អ្នកទាំងអស់គ្នាមកអ្នកគ្នាចង់ដាក់ឈ្មោះអីក៏បានចង់ដាក់យកបន្ទូអីចឹងក៏បានឬក៏ចង់ដាក់ឈ្មោះអីផ្សេងក៏បានដែរតែកន្លែងនេះខ្ញុំដាក់ឈ្មោះខ្ញុំអ្នកនរគ្នាបាយដាក់តាមខ្ញុំទេនេះខ្ញុំដាក់ឈ្មោះខ្ញុំអ្នកនរគ្នាអាចដាក់ឈ្មោះអ្នកទាំងអស់គ្នាបានហើយឥឡូវខ្ញុំដាក់ឈ្មោះរបស់ខ្ញុំហើយម្ដងកន្លែង password នេះអ្នកនរគ្នាដាក់ប៉ុន្មានក៏បានតែអ្នកច្រើនអ្នកនរគ្នាចាំឥឡូវខ្ញុំដាក់1 2 3 1 2 3ហើយអ្នកនរគ្នាចុច enter ទៀតមកដានមកហើយកន្លែងនេះយក continue ហើយដានទៀត mouse click មកក្រោមយកដានទៀតហើយកន្លែងនេះយើង select មកក្រោម all មកទៀតយកដានទៀតហើយនេះវាកំពុងតែដំណើរការហើយចឹងអ្នកនរគ្នាចាំ template ទៅ
ចឹងអ្នកនរគ្នាវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់អ្នកដែលគាត់បានមើលវីដេអូនេះគឺសម្រាប់អ្នកដែលគាត់អត់ទាន់ចេះតឡើងជាមួយនឹង Ubuntu 2022.04 អញ្ចឹងគឺអ្នកនរគ្នាតឡើងតាមខ្ញុំមកវានឹងត្រូវហើយតែម្ដងកន្លែងនេះកុំឲ្យអ្នកនរគ្នាមើលទៅយូរទៀតចាប់អីដល់ពេលដល់ទៅមុខទៀតគឺវាចប់ហើយអ្នកនរគ្នាវាកំពុងតែ install ចប់ហើយអញ្ចឹងអ្នកនរគ្នាចុចតាមខ្ញុំមកគឺវាដឹងតែត្រូវតែម្ដងហើយម្ដងកន្លែងនេះខ្ញុំធ្វើការបិទតែប៉ុណ្្នឹងទេអញ្ចឹងបើសិនជាអ្នកនរគ្នាបានមើលសូមអរគុណច្រើន